ជាអ្នកចម្រៀងរូបសង្ហាទៅណាមកណាតែមានគេចោមរាំងទាំងចាំងក្មេងក្រមុំកំឡងស្មោះស្ម័ងតាមសួររាំងទាំងលើកទឹកចិត្តខ្ញុំនេះលោកប្តីសំបោស្នេហ៍ចុះស្រីម្នាក់ថ្ងៃមុននោះអូជាប្រិយមិត្តបងណាមុំចុះនាងមួយខ្ញុំឃើញពីម្សិលមិញប្រពន្ធសំឡាញ់នោះក៏ជាអ្នកនិយមអ្នកនិយមណានាំគ្នាទៅណាហើយធ្វើអីខ្លះណាកុំគិតប្រេះផ្ដាសយើងនាំគ្នាទៅញ៉ាំនំអូញ៉ាំនំហេតុអីក៏ទៅយូរអូនកុំរអ៊ូឡានចប់ពេកណាមុំបងឯងពូកែដកសាពុទ្ធោជីវាកុំខឹងនាំខូចអារម្មណ៍មើលណោះផ្អល់អូនក្រហមកុំមិនមកប្រឡប់ខ្ញុំកំលែងខំអូនយំមិញពេលបងព្រៀងចប់មិនឃើញត្រឡប់ឡានជាប់ទៀតអីហើយក៏ហួតទៅបបោសអើបបោសបងក៏មិនបានទៅជ្រៀងចប់យកជ្រៅថៅកែហៅប្រជុំប្រជុំអីខ្ញុំមិនដែលឮរហូតដល់ភ្លឺបងឯងផលដូចសំអូនអើយកុំយកមកគិតអូបើហើយកុំយំបាច់ទេចាំយកនេះចប់ច្រៀងកាលណាបងឆាប់យាត្រាមកផ្ទះវិញជួបមុំបងឯងសួរពេលណាក៏ឆ្លើយថាច្រៀងតើលេងភ្លេចផ្ទះក៏ឆ្លើយថាច្រៀងណែប្រយ័ត្នអូនខឹងអូនទៅម៉ែអូនវិញហើយអូបើប្រលឹងបងហើយបងមិនក៏ហក់អូនទេថប់ខឹងនឹងអីទៅចាំយកនេះពេលគេងបងនឹងជ្រៀងបំពេឲ្យអូនស្ដាប់ណាអូនណាខ្ញុំជាអ្នកចម្រៀងរូបសង្ហាទៅណាមកណាតែមានគេចោមរាំងទាំងចាំងក្មេងក្រមុំកំឡងស្មោះស្ម័ងតាមសួររាំងទាំងលើកទឹកចិត្តខ្ញុំនេះលោកប្តីសំបោស្នេហ៍ចុះស្រីម្នាក់ថ្ងៃមុននោះជាប្រិយមិត្តបងណាមុំចុះនាងមួយខ្ញុំឃើញពីម្សិលមិញប្រពន្ធសំឡាញ់នោះក៏ជាអ្នកនិយមអូអ្នកនិយមនាំគ្នាទៅណាហើយធ្វើអីខ្លះហ៎អូកុំគិតប្រេះផ្ដាសយើងនាំគ្នាទៅញ៉ាំនំញ៉ាំនំហ៎ហេតុអីក៏ទៅយូរអូនកុំរអ៊ូឡានចប់ពេកណាមុំបងឯងពូកែដោះសាពុទ្ធោជីវាកុំខឹងនាំខូចអារម្មណ៍មើលណត់ពណ៌អូនក្រហមកុំបាច់មកប្រឡប់ខ្ញុំអូនកុំលេងខំអូនយប់មិញពេលបងជៀងចប់មិនឃើញត្រឡប់ឡានជាប់ទៀតហើយក៏ហួរទៅបបោសអបបោសបងក៏មិនបានទៅជៀងចប់យប់ជ្រៅថៅកែហៅប្រជុំប្រជុំអីខ្ញុំមិនដែលឮរហូតដល់ភ្លឺអូនអើយកុំយកមកគិតតែខ្ញុំមិនទុកចិត្តអូបើហើយកុំយំបាច់ទេចាំយកនេះចប់ច្រៀងកាលណាបងឆាប់យាត្រាមកផ្ទះវិញជួបមុំ